តើអូនហត់ទេតាំងពីស្គាល់រូបបងតើអូនហត់ទេដែលស្គាល់មនុស្សដូចបងអូនជាមនុស្សល្អជាមនុស្សស្មោះត្រង់គួរតែសមនឹងប្រលអជាងបងក្តីស្រឡាញ់អូនធំធេងខ្លាំងណាស់ពេលខ្លាំងបងខ្មាស់ដល់ថ្នាក់លួចយំអូនស្រឡាញ់បងមនុស្សគ្មានទ្រព្យធនមានតែខ្លួនតាំងចិត្តស្មោះជូនជីវ៉ាបងមានរឿងមួយចង់សួរអូនណាសង្ឃឹមជីវ៉ាឆ្លើយចេញពីចិត្តអូនត្រូវឆ្លើយពីពិតបែបណាក៏បងតទូបើថ្ងៃមួយបងបាត់ការចងចាំស្រឡាញ់ស្ម័គ្រនៅក្បែរបងទេបើសិនថ្ងៃមួយបងលែងស្គាល់មាមេតើហ៊ានទេស្ម័គ្រតាមថែបងបើថ្ងៃមួយបងបាត់ការចងចាំតើអូននឹងចាក់ចេញឬនៅស្នេហ៍បន្តបើអូនខ្លាចលំបាកចងបាញ់ចប់ទុកបងចោលចោលសម្រាប់បងទូអូនខ្លាចជាវ័យក៏បងនៅតែស្នេចងចាំអូនឯងនៅស្រឡាញ់បងទៀតអ្ហ៎មុខហ្នឹងប្រហែលជាទៅចោលគេបាត់ហ្នឹងតើបើសិនជាថ្ងៃណាមួយបងឯងបាត់ការចងចាំអូនបាត់ការចងចាំដែរអញ្ចឹងពួកយើងអាចស្រឡាញ់គ្នាម្ដងទៀតបានទេមែនអត់អញ្ចឹងសន្យាសន្យាចិត្តអូនត្រូវឆ្លើយពាក្យពិតបែបណា
្មាក់នៅក្បែរបងទេបើសិនថ្ងៃមួយបងលែងស្គាល់មាមេតើហ៊ានទេស្មាក់តាមថែបងបើថ្ងៃមួយបងបាត់ការចងចាំតើអូននឹងចាកចេញឬនៅស្នេហ៍បន្តបើអូនខ្លាចលំបាកចងបាញ់ចំទុកបងចោលចុងសម្រាប់បងទូអូនខ្លាចជាអ្វីក៏បងនៅតែស្នេហ៍បើថ្ងៃមួយបងបាត់ការចងចាំតើអូននៅស្រឡាញ់ស្មាក់នៅក្បែរបងទេបើសិនថ្ងៃមួយបងលែងស្គាល់មាមេតើហ៊ានទេស្មាក់តាមថែបងបើថ្ងៃមួយបងបាត់ការចងចាំតើអូននឹងចាកចេញឬនៅស្នេហ៍បន្តបើអូនខ្លាចលំបាកចងបាញ់ចប់ទុកបងចោលចុងសម្រាប់បងទូអូនខ្លាចជាអ្វីក៏បងនៅតែស្នេហ៍នញ៉ាំមិននឹងធ្វើអីកូនស្រីពុតមកទៅណាហ៎បាយនញ៉ាំមិននឹងធ្វើអីខ្ញុំសួរមកអញនញ៉ាំមិននឹងធ្វើអីខ្ញុំអត់ដឹងទេតែយើងណាកូនខ្ញុំអត់ដឹងអត់ទេអត់ទេបងអើយចុះតែជិះទៅកូនអត់ទេតើអូននៅស្រឡាញ់ស្មាក់នៅក្បែរបងទេ
បើសិនថ្ងៃមួយបងលែងស្គាល់មាមេតើហ៊ានទេស្ម័គ្រតាមថែបងបើថ្ងៃមួយបងបាត់ការចងចាំតើអូននឹងចាកចេញឬនៅស្នេហ៍បន្តបើអូនខ្លាចលំបាកចងបាញ់ចាំទុកបងចោលចំសម្រាប់បងទូអូនខ្លាចជាអ្វីក៏បងនៅតែស្នេហ៍